ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម សំបីតែហ្វេនហ្វេនក៏និយាយបែបនេះដែរថាសូមរំលឹកឡើងវិញបន្តិចផងដែរថាខេមគឺជាតារាចម្រៀងដល់ល្បីឈ្មោះម្នាក់ដែលអ្នកគ្រប់គ្រងមិនតិចអ្នកទេមិនដែលពេកឡើយហើយពេលនេះកំពុងជ្រោកក្រោមផលិតកម្មថ្មីនិងល្បីមួយគឺក្លឹបស៊ីនេវ៉ាត្រាហើយបទចម្រៀងភាគច្រើនរបស់តារាប្រុសសំឡេងស្អររូបនេះ នៅតែមានការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់ហ្វេនហ្វេនរបស់ខ្លួនជាពិសេសបទមនោសញ្ចេតនាតែម្ដងចំណែកម្សិលមិញនេះថ្ងៃទី2ខែសីហាឆ្នាំ2022គេឃើញខេមបានច្រៀងចម្រៀងមួយបទលេងកំសាន្តនៅក្នុងកម្មវិធីជួបជុំគ្នាមួយដោយបទនេះមានចំណងជើងថាផាត់ជីបណ្ដោះចិត្ត ដែលជាសំនៀងដើមរបស់អធិរាជសំឡេងមាសលោកតាស៊ិនស៊ីសមុទ្រមួយបទនេះពិតជាពិរោះរណ្ដំឡើងគ្រលួចពិសេសឆ្ងាញ់ត្រង់សំឡេងស្អកនឹងមកក្នុងនោះអុកញ៉ាហេឡុងដែលបានបង្ហោះវីដេអូនេះបានជាប់សារខ្លីមួយថាខំច្រៀងលួងអុកញ៉ាប្រៀបស្វាត់ស្ដាប់ចប់សឹងមិនទាន់មហាជនទូទៅចូលខមមិនប្រៀបថា សំឡេងវីយូឡុងពីរោះរំលំណាស់លួងឡើងគេលក់បងអើយអាយដរបស់ប្អូនស្រឡាញ់លោកសៃពីរោះណាស់ប្អូនជីវិតពេលជោគជ័យគឺមានន័យណាស់ច្រៀងបទលោកតាស៊ិនស៊ីសមុទ្រពីរោះណាស់ខេមសំបត្តិនឹងពេញបានអត់បងពីរោះណាស់អរគុណច្រើនពីរោះណាស់ បាទគាត់ធ្នំកន្លែងស្រែកឲ្យស្រាលបន្តិចដឹងថាអេមមួយបាត់នឹងខេមស្អកពីរោះក្តីសុខជីវិតអាយដលប៉ះអាយដលហើយមានន័យណាបរិយាកាសល្អណាស់បាទហើយអត្ថបទព័ត៌មាននេះខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា